này bà lại đúc vài lơ băng đúc vô hụt ngô cho vài lo bà lại đô đô bà lộ đô đúc vài thủy này bà lại mặt ra này bà lại đúc đúc nè ra về nè mê hông bà cro biết sao mê hông mê hông xe đô đô bà បាទសួស្តីបងប្អូនប្រិមិត្តឥឡូវយើងទស្សនាមួយការប្រកួតគូទី2សេចទី3បាទសេចទី3ជាសេចកាត់សក្តីបាទណាបញ្ចូលកញ្ញាសាមិតបាទឡើយសាមិតឡើងវាយជាប់ប្រាំមេងហួងបាទឲ្យសាមិតមកគ្រាប់ទៀតបាទតើបងប្អូនប្រិមិត្តបាទសៀបាទកលាកដោះអោអស់ឯនេះអស់ពេលបាទអស់ពេលលើដោះអោបាទមកធ្ងន់អោវេបាទនេះមកចូលបញ្ញាំណែឲ្យម៉ាត់រាវាយជាប់រះត្រង់ពីនរិតបានបាទឡើយយៈម៉ាត់យៈដេកលីបាទឡើយឌូកឌូកវាយចូលបាទហើយលោមែនតើចេញក្រៅមែនអូចាំមានណាລາສເວໄປພຽດາປະໂຈຖະໜໍເມຍຫົວແມ່ບາລາເມຍຫົວເມຍຫົວໄປຂ້າຍຕ້ອງລໍແມ່ນແຕ່ນບາຍັງຈຳອົດລັດຖະພົນຂອງພວກນີ້ບ່ອນພູປະໄມັດບາເມື່ອເສດທີ3ນີ້ກົມນາຊນະບາອົດລັດຖະພົນຂອງພວກນີ້ອາເສດທີ3ນີ້ຈະເສດກັດສະກະໄດໃຫ້ບ່ອນພູມາເອແຕກເພເລບໍ່ໄດ້ບາវេតាមកចូលថ្នាក់មេហួងរត់តាសេមេហួងវ៉ៃអូបាទចាប់ប្លេប្រាស់បាទចាប់ប្លេប្រាស់ហើយមកចូលកញ្ញាវេលាក្រោយនេះបាទវេចាប់ស្វីថែអត់បានហេមកចូលថ្នាក់ដោមកវិញដូកែឲ្យកដោវ៉ៃច្រោបាទនេះត្រង់បានវិញបាទឲ្យមេហួងមេហុងតែក្លៃបងភាសវេបានថ្នោតក្រោយរើតមកអាយៈយៈឡើងវាយទៅចូលថ្នោបាទស្ទើចាប់អូហូយបាទចាប់ដាក់មកវិញបងភាប៉ាសេក្លៃពេកបាទប៉ាសេទៀបពេកបាទដកអោហើយបងប្អូនបាទសេចទី3នេះវេមកមកចូលថ្នោសាមិតបាទឡើយឌូកដូវាយបែកប្រាស់យកញ៉ាំមាត់យៈបាលលួចដល់រិទ្ធណែបាលឯឌូកវាយលើបាំងបាទឌូកវាយលើបាំងគុំគុំហេដូកពីស្មើបាទតូពីស្មើអេបេងភាទៅបាទចូលកញ្ញាំអាឡៃម៉ារ៉ាម៉ារ៉ាវាយជាប់ប្រាស់ភាឡងប៉ាសេឌុឌូវាយល្អមែនតើបាទឥឡូវបន្ទូលឡាក់3ភាបងប៉ាសេទី3នេះ15ដដែលបងប្អូនបាទបាទហើយវាយដល់កដោបាទបន្ទូលឡាក់4បាទ4ទល់ឡង2បាទឯតើបាទចូលកញ្ញាំណែថ្នោឲ្យមេហួងវាយខ្លាំងចាយដល់បងខ្លាំងអើយងាប់ទាំងលឹងងាប់ទាំងអីវាយមិនចោលទៀតអូបាទឌុកណក់មកវេបាទបាទណក់ទៅខូចអត់មានអ្នកជួយឡើងវេពីយ៉ាក់មកចូលកញ្ញាមិតមកឡើយឌូកឌូកឡើងវាយពីលើបាទឌូកនៅវេពីភាទៅខ្សែត្រង់ចូលកញ្ញាសមរាបាលឲ្យសមរាឡើងវេនេះវាយត្រាវាអាចដាច់ម្ដងអត់ទៅ
ហើយ ត្រង់ ចូល ថ្មក ឌូក ឥឡូវ ឌូក ឌូក វាយ ល្អ ណាស់ បាទ វាយ លើ បាំង វិញ ហួង បាទ វេ ពីភី បាទ ចូល ថ្មក មរា បាទ ឲ្យ មេង ហួង មេង ហួង វាយ ជាប់ ប្រាក់ ដូន ណែន បាទ វាយ ជាប់ ប្រាក់ ដូន ណែន តែ ម្ដង បាទ មេង ហួង បាទ បន្ទូល ឡើង 5 ហើយ បងប្អូន ដល់ 5 បន្ទូល ឡើង 3តើបាទចូលញ៉ាំអាឡៃសម៉ារ៉ាម៉ារ៉ាវាយជះបាទអូយកដោវាយកាញ់ណាបាទកដោវាយកាញ់មែនតើគូលេខ3ហ្នឹងហើយហើយលើកមកតបដាក់ក្នុងទីមកវាដាក់ដាច់មកហើយជាប់ប្រាបាទដោវាយជាទៅក្រោយត្រង់មកមករាជដោវាយដាច់ល្អមែនតើបាទបាទដល់វគ្គសុបាយហើយបាទដល់វគ្គសុបាយហើយនេះពីភីមទុប6ទល់ឡើង3នេះចូលកញ្ញាមករាបាទឲ្យមេហូស្អាតណាអូយបាទតែខ្សែត្រង់មកតិចនិចល្អមែនតើបាទមេហូងអត់វិញមកចូលកញ្ញាដូកគូស្គុនវាយវាយដាច់បាទដូកអើទៅមិនទឹកមកអូខេនេះវាស្គុនស្គុនវិញវាភាតល្អមែនចូលថ្នាក់បាទឲ្យមេហូងគាត់ក៏វាយបាយប្រាស់ប៉ុន្តែមើលសិនវាយកទៅពួកនឹងចាប់ចាប់អាយុប៉ាសេអស្វេពេលណារ៉ាត់បាទណារ៉ាត់វាយទីវិញវាយអត់ឆ្លងអាចឆ្លងទេណារ៉ាត់ចូលមកកាច់បាទវាមកចូលណក់មករាបាទឲ្យអូយវាយបាយប្រាបាទមិនហួងវាយបាយប្រាឥឡូវចាប់ប្រាពីពេញពេញមកបាទប្រាដុកនឹងកដោមិនជិលឡើលុយមួយអីមកបាទចាំមកចូលញ៉ាំមេតដូចូលមកប៉ាសេកដោដូវាយអត់ឆ្លងទេបាទដូឡើង4បាទ4ទល់6វេពីណារិតមកល្អបាទប៉ាត់ប្លេបាទប៉ាត់ប្លេវេពីភីតើបាទចូលថ្នាក់ស្មាត់រាបាទឡើយមេហួងមេហួងលើបាំងបាទអូបាទវាយលើបាំងកដោបាំងឌូកទៀតធម្មតាទេបងប្អូនបាទពីលើសុតណាបងប្អូនមកក្រុមនេះមកពីលើសុតអត់មានកិច្ចណាទេនេះណាល្អណាបើចូលថ្នាក់កដោបាល់ប៉ាសេកដោបាយចោះបាយចោះទៅក្រោយបងប្អូនណាអេវិញភាតើបាទចូលកញ្ញាំអើបាទឡើយម៉ាត់រាវាយបាយប្រាស់អាទ្វេពីអារិតមកល្អមែនតើបាទចូលថ្នាក់មិចអូប៉ាត់ប្លេបាទប៉ាត់ប្លេចូលថ្នាក់មេហួងណែមេហួងមកមកមកទេកមួយឯឈើទៅ2 3ហ្នឹងនេះមកមេហួងវាយខ្សែត្រង់បាទមេហួងវាយខ្សែត្រង់ហ្មងមែនទេដល់ពោះដឹកមើលនេះឡើងយ៉ាងណាយ៉ាងណាបាល់មកណានេះ
អេពីណារត់មកវាយចេញក្រៅបាត់ហើយបាទមានប៉ាសេដូដូវាយបែកបរាជ័យក្រៅបាទឡើងបន្ទុក8បងប្អូនមក8ធ្វើការដូរលេខមក8ទល់នឹង4វាមកជាពីមធាបាទចូលថ្នោតមករាហើយបាល់ហើយមករាមករាតែកលេសតែតិចលេខកលាក់មុខបាទមានអីទៀតទេប៉ិនបាទឡើងស្វីពីមករាបាទរាខ្សែដូបាទចង់ដកដូរដូរយកអត់បានទេបាទកដូរយកអត់បានទេបាទឡើងបន្ទុក5 5ទល់8តែទីលានហ្នឹងបងមករាតែទីលានហ្នឹងហ្នឹងហើយហេវាមករាទៅប្រាប់ទៀតចេញក្រៅបាទចេញក្រៅជាន់ខ្សែទៀតបន្ទុក8ទល់នឹង5តែត្រង់មកចូលថ្នាក់កដោអូយសមត្ថារវិលល្អតែចេញក្រៅបាត់ហើយបាទនោះបាទបែកចេញក្រៅបាទបន្ទុក6បាទ6ទល់8ចាប់លែបាទពីស្មាត់រ៉ាតាទៅខ្សែត្រង់តាក់ប្លេបាទដងវាដល់ដងទូវាមកចូលញ៉ាំស្មាត់រ៉ាបាទយ៉ាប៉ះឲ្យវៃហួងវៃហួងវៃទូប្រាលោកលោកវាយជាប់ប្រាមេហ៊ុនណែនអើវាយជាប់ប្រាណែនមកយកបន្ទូអត់បានទេវេទៅហើយលោកណាបាទមិនណាថាវិកកោងបាទវិកកោងដល់តែលើបន្ទូ7បាទ7ទល់នឹង8រាធូនគាត់តែមកគាត់ទៀតមកចូលថ្នាក់ឌូកមកឡើងសមរាអស់មកឌូកវៃមកវៃបាយប្រះអ្ហ៎
មកចូលថ្នាក់ដោបាទហើយឌូកងោកចូលឌូកវាយពីលើបាំងឡនណាស់បាទអេមកចូលថ្នាក់វាយល្អមែនទេបាទសមត្ថភាពបាទវេពេលមកដល់បាទបន្ទប់7ទល់5 4ហើយមកចូលថ្នាក់ឌូកបាទបាទហើយឌូកឌូកវាយត្រាវាចូលថ្នាក់មេងហួងបាទហើយមេងហួងមេងហួងវាយទូលបារាបាទហើយឥឡូវបន្ទប់ឡើង8បាទបន្ទប់ឡើង8បាយណាវេតើបាទចូលថ្នាក់ឡូបាទហើយកដោដូប្រឡោះបាំងបាទផ្លឹបប្រឡោះបាំងផ្លឹបបាទវេពី3មេតបាទចូលថ្នាក់មារ៉ាមកវេអត់យ៉ែឲ្យមេហួងឆ្ងាយមេហួងកាត់អត់ឆ្លងទេបាទបន្ទោឡើង10ហើយបងប្អូនបាទបន្ទោ10បាទ10ទល់8ហើយវេមកបាទចូលថ្នាក់មាត់យ៉ែបាទនេះឲ្យសមរាមារ៉ាវាយបាយប្រះបាទវាយប្រះនោះវេខ្សែត្រង់ទេអាក់លេបាទពីលៀន3លៀនអស់ហើយបងប្អូនណាកលាខោក៏អស់អ្នកទេសនាក្រៅក៏អស់ធីកក៏អស់ដែរបងប្អូនឡាស៊ីមកហើយល្អមែនទេបាទចូលថ្នាក់មេហួងបាទកែឲ្យម៉ារ៉ាម៉ារ៉ាវាយច្រកបាទច្រកចែងក្រៅបាទហើយបាទសមត្ថាគឺយើងរងចាំទឹកទាំងអស់គ្នាទៅរងចាំទាំងអស់គ្នាតើក្រុមណាអាចឈានទៅប្រកួតយកលេខ1លេខ2បងប្អូនបាទក្រុមនេះខាងយន្តកំពុងតែឈរចាំហើយបាទខាងយន្តកំពុងតែឈរចាំតដើមលេខ1លេខ2ហើយក្រុមនេះមើលមើលក្រុមណាពេកហួងវាយកាត់ល្អណាស់បាទអេបេម៉ាត់រ៉ាទៅតាក់ផ្លេអេតាក់ផ្លេបារ៉ាសាមិតអស្វេបេម៉ាត់រ៉ាចូលថ្នាក់យ៉ាវាយចូលថ្នាក់ឌូកទៅវិញបាទបាទឥឡូវបន្ទោឡើង9បាទ9អេវាសមត្រាទៅប៉ាត់ផ្លេទូ9ទល់10បាទ9ទល់10អេអាផ្លេនេះបាទសមិតអេវាសមត្រាទៅបាទចូលថ្នាក់កដោបាទឡើយកដោអូត្រាវាអាវាល្អណាស់បាទអេវាសាមិតមកចូលថ្នាក់មេហួងបាទមេហួងមេហួងកាត់ត្រាវែនេះល្អណាស់បងប្អូនថាវាប្រឡោះកដាលបាទចូលថ្នាក់អភិភិមុខអត់ណែអភិភិត្រង់អត់បានទេបាទត្រង់ថ្នាក់អត់បានទេអេវាសមត្រាសមត្រាទៅត្រាវែបាទចូលថ្នាក់ឌូកបាទលើឲ្យឌូកអកឌូកឌូកវាយបាទវាយដាច់បាទវាយដាច់បាក់ដោ
ba mình hôn nghe hot đấy bằng phôn mà mình hôn lắng chơi lọ để mắm chơi còn nhầm vậy ba lời mặt ra chờ ba chơi là chơi mặt ra chờ chơi còn rót cái tem mà luôn đồ vậy vậy ra về ăn lấy bà đồ thế mà cho thằng nào nâng vài giọt này tranh trai hai ba cái số mà quân bằng coi bà bằng coi quạt cho rôm ông bật thom cam bật thi tập mơn bật thay mà lâu này bà tham hai đấy nhau mà đơn thế em chỉ mua nó nhom thế thế mau ôi lo na bạn đục vài gì này bà lại mặt ra nơi tôi cầm lăng miên nhưng mà bôn bà nơi tôi miên nhưng mà trông mặt ra bà xem gì tôi chơi nhìn em mà ban bay liền mà bà thay phim mê tẹp lê đúc bà đúc mắt ôm đây mà trôn mặt dạ bà lời mặt ra tẹp lê bà bà bình tư phạm buôn tuần lặng đập mắt ra sai trâu mà trôn mập đồ này bà lại đục nè mẹ hô thân nọ bà tay trôn chiang bạt bà trôn thân nọ đây bà tay ọt nơi tê và ọt nơi tê là vì mau ấy đây mà trôn thân nọ lốt chạy bà lê này nè bà lê cái đồ bà lê cái đồ à đi đi mặt ra ra tập bật bờ lê ô hôi đi đi đâu mà chỗ thằng mặt ơi mặt ra chơi chung à mệt bờ lắc ra về nè lo mệt tên ô hôi à là vì bà nhìn phía bà còn tôi pram buôn tôi lặng đập đồ đó cho anh em cái đồ mà về được rồi à là cái đồ sơ bỏ được rồi bà dạ vô bà rớt bà xe mặt ra tra về bà cho thằng nọ mà vinh đúng vậy tay bà ra ôi vô bà tôi hoạt bà đê bà đi bìm phía bà à lại mày hung mà chờ phần lẹ mà chụp ra và tôi đập môi mà tôi đập môi thế bên kia mong có cho mà chụp thọ dạ bà mà lại mặt ra bay chụp ra này bà chụp ra này bà lâu của tôi là đập pi tôi làm ra buồn thế mà chụp cái nhầm mặt ra ốt đã mặt ra chụp bị hung bà vay lon nè bà vay lơ bằng là đồ rô đã mặt ra chuyên mà mày hung sẽ đâm rô đâm mà rô đâm là gì bị mặt ra bà ra tới ôi mà chân cào chân ngay bà chân cào chân ngay là gì mà chôn nọ mặt ra mà lại dạ bánh và bánh xì bà bay ơi bà bay ơi về về mặt ra mà có bà tôi đập pi tôi làm phạm buồn bay bà trong xe và trong xe bà tôi đập bà con mà tôi đập tôi làm pi về về mặt ra
និយាយពីភីហ្នឹងឲ្យមកចូលថ្នាក់យកបាទហើយមកវាយជរអត់ជាប់រះមិនហុកបាទគ្រាប់ទៀតខ្សែត្រង់ដាច់ល្អមែនតើបាទពីគ្រាប់បណ្ដាច់បាទហើយបើងាប់ហុកបាទខ្សែត្រង់នេះទៅចេញក្រៅបាទនៅនេះវិញភាមកចូលត្រង់ស្មាត់រាបាទហើយមេហួងស្អាតណាស់វាយលើបាំងទៀតបាទវាយលើបាំងមកមេហួងនេះវិញស្មាត់រាទៅហើយចេញក្រៅទៀតចូលកញ្ញាមាត់យកបាទឲ្យមេហួងមេហួងໄວໄວប្រាចេញក្រៅអេបាទណាប្រាទៅហើយចេញក្រៅបាទទៀតបាទអេភាមកចូលថ្នាក់មេហួងបាទអាឡៃមេហួងមេហួងវាយបាយប្រាដូដាច់រហូតបាទដាច់រហូតវេពីណារិតទៅហើយណាចូលកញ្ញាមិតបាទឡៃឌូកឌូកណាវាយបាយប្រាបាទអេមកមកចូលកញ្ញាមាត់រាអាឡៃមេហួងមេហួងវាយប្រឡោះបាំងបាទអូយមេហួរនេះកំឡុងពេញបាទនៅកំឡុងពេញនេះវិញណារិតណារិតទៀតប្រលេអាលេគួរតែទៀតវិញទៅមកហើយរ៉ាស្វីវិញសមីតបងប្អូនមកដោតអាសមីតវាយស្វីវិញអូក្រុមនេះដល់ទេអើយអាចទៅអាចទៅហើយបាទដល់ហើយចុងសេចនេះបាទដល់ហើយសេចបាទឡាស្វេពេលណារ៉ាតោបាទចូលកញ្ញាមឌូកបាទឡើយឌូកឌូកបាយបាយប្រាំចូលថ្នាក់មេហួងបាទឡើយមេហួងទៅមេហួងបាយទូប្រាស្វេបានពីភាណោះឲ្យឌូកថ្នាក់បញ្ចូលណារ៉ាតចូលថ្នាក់ណាបាញ់បាទយ៉ាបាយមេហួងស្អាតណាស់វាយជាប់ប្រះបាទស្វេបានវិញមិនហួងត្រឲ្យបារាកែបោះចេញបាទបោះចេញក្រៅអរហើយបាទអូយបាទយកបន្ទូអត់បានទេបាទយកបន្ទូអត់បានទេបាល់បន្ទូបាទបាទស្វេចេញពីសមីតបងប្អូនមកបាល់ដោបន្ទូ12ទល់នឹង10យកថ្នាក់យកបាទឡើយមេហួងមេហួងវាយប្រឡោះបាំងទៀតបាទរត់ទេរត់អស់ស្គាល់ណាផងវិញបាល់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 លឺបាល់ទេអេដល់ចូលថ្នាក់តាមីតអូមេដូប៉ាសេឌូកឌូបាយជាប់រាស្មាជាតែបាទអូយទៅ11បាទ11ទៅ12ទៅ12បងប្អូនប្រិមិត្តបាទបាទទៀតបើចូលត្រង់សាមីតមកវិញវាកែឌូកឌូកឡើងវាយទៅចូលត្រង់ឌូកមកវិញឲ្យចូលត្រង់ត្រង់ទៀតបាទបាទឲ្យស្មាត់រះអូដាច់តើ
và đánh bằng hai bạn ơi. Ôi ba tôi đập pi sma mà tôi đập pi sma anh đi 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 anh đâu lại chứ bằng cái đá luôn cái đá ba ba mít mít trên đỉnh mít ba sbai mưa bạn ơi nè đánh tức sbai mưa thì pin này rất tao ai này cho thằng nào cái đồ bạn ơi xa mít và là đánh lo mình tên bà bông bà ngay nhung chụp riêng hai môn năng bà như là phía xa nên làm quên bông về má má chô cả nhằm bà này ơi mày hôn mày hôn bay bay bà ra chẳng thôi nhé à bên là đất này mà cho thằng nọ bà hai ba là cái đồ đố bay cho tao nha bà bà là đi xuôi bà chơi bì phía bà cho cả nhau mặt ra bà loi mày hô sẵn à mày hô bái bà cho thằng nọ phía mà lại đục tay mặt tay cho đục bay ở tay thế mày hương pa xe ơi mặt dạ cho à do tụ ban được ớt bà đục đục bay bay ra trên cái đây bà tụ ban đập bay bà tụ ban đập bay đây là con đặt tơ đây con đây sờ bay bà con bà là con đặt tơ con bây giờ sờ bay bà con đây sờ bay bà về mới chơi cả nhau mặt ra bà lại mặt ra vài lò nè bà. Bà, xí mày là rất bà, tôi đập pi, tôi đập bầy. Cho thằng nào đục bà. Áo bắt phót đi, đục vài tui bà ra. Mà rất vô cho an toàn đi. Bà cô này bà cồng cho nè, bà tôi bà cuốt cho mùi cồng dôn, đàn đám vô lịch mùi lịch pi. Chạy ra và phía bà chạy ra vì tàu lọp đeo cho nhà mít màu bên trời đu ba xe cái đồ đồ à mày đánh lò mẹn tên vì mà cho thằng nọ này bà ơi à hoài tu bà ra bà tất nhiên là coi bạn thực chất tình tôi cũng đang chấp to à à ba của tôi đang đặt bay sma ba của tôi đặt bay sma à là thế pin là rất tàu oh mày đang pin pin tròn ba thì oh hôi ba của tôi đang đập buồn ba tôi đang đập buồn đấy ba đập buồn tôi đang đập bầy ba đập buồn tôi đập bầy ba sân khang trông chấm rau đi nè ba đang treo tay chuột trông yun nơi ngày say bọn tôi tiền ê nó đang bắt cho cả nhà. Ba đu. Đu vai cho Para ba. Ôi. Ba lâu mà chấp ca tụ đua đây sách tí 3 nước hàng trong chấm rô tụ chế chấm đẻ bạn ơi ba. Đối chnè trong chấm rô trai chuốc chmui nưng trong smart yun nơi ngày sai bắt đầu tiệt. Ba. Ba. Ba chnè 2 sách tôn là một sách bạn ơi ba. Ơn ba, ơn ba các tất cả các bạn ơi ba.